យើងតាមប្រមាញ់ទៅជំនោតទេដោយសារក្រុមហ៊ុនក្រុមហ៊ុនទៅឈប់ផងខកទៅទីកន់ហើយបើគាត់យកចូលក្នុងពីរហ្នឹងយកចូលហើយក្នុងច្បាប់បដលលើ48ម៉ោងគេត្រូវតែបើកលុយខ្ញុំតែប្រមាញ់តែឥឡូវចូលឆ្នាំអត់មានលុយរៀលទៅផ្ទះសោះអត់មានលុយទៅសោះមិនបើខ្ញុំទៀតបាត់អស់សរុបនៅសល់ប្រមាណអ្នកដែលនៅសល់ពាក់ព័ន្ធ6អ្នក6អ្នកបាទក្នុងអ្នកបាត់ផ្លែនឹងគិតជាដល់ការចូលបបងបងប្អូននៅទីនេះក្នុងមួយខែទទួលបានប្រមាណដែរឥឡូវបើខ្ញុំនិយាយបាត់ខែកូលបាទខែកូលបាត់ខែមួយនឹង300ខ្ញុំមិន300បាទបាទហើយបើតែខ្ញុំធ្វើការបំពេញបញ្ហាជាមួយខ្ញុំចាបាទខែខ្ញុំចន្លោះពី4-6ទៅ4-8 4-6បាទក្នុងមួយនេះអញ្ចឹងបាទអញ្ចឹងបើសរុបទៅវាច្រើនដែរបាទបាទអញ្ចឹងឥឡូវតាមខាងរដ្ឋាភិបាលគេបានបញ្ជាក់ប្រាប់យ៉ាងដែរក៏បានផ្ញើសារថាបានកំពុងធ្វើការដោះស្រាយជាមួយនឹងក្រសួងហើយតែដោះស្រាយនេះរយៈពេលប្រមាណខែហើយនៃការដោះស្រាយដែលនៅពេលដែលគាត់បានជួបដំណឹងមកខាងនៃសារព័ត៌មានកំពុងតែធ្វើការដោះស្រាយជូននឹងក្រសួងដោះស្រាយឡើង3ខែខែសារនេះខ្ញុំស្ដាប់តែខាងសម័យដល់បងបងមន្ត្រីដោះស្រាយខ្ញុំក្នុងហុកនេះណាជាសិនហុកណាមកគាត់ប្រាប់ដែរបើក្រុមហ៊ុនមានការដោះបានលុយឲ្យខ្ញុំដោះស្រាយខ្ញុំទេឲ្យទេទៅគាត់ហើយខ្ញុំខលទៅគាត់3ដងគាត់មកចាំទេគាត់ពុំសួរក្រុមហ៊ុនបាទខ្ញុំសួរក្រុមហ៊ុនថាខ្ញុំមិនមានការដោះស្រាយខ្ញុំទេបាទហើយខ្ញុំសួរបញ្ជាក់តិចគាត់ខ្ញុំខំនេះរងគាត់នេះຕ້ອງនៅបានក្នុងពេជ្រក្នុងបាទពេជ្រតាថាគាត់បានຕ້ອງឲ្យ200-300ទៅទេបន្តែគេចោតគាត់ថាវាខ្លាចវាខ្លាចអត់ទេចាំចោតខ្លួនខ្លួនព្រៃយើងមានបានលុយទេនឹងបានបងបាទសុំសុំសុំបាទហើយអញ្ចឹងមកថាប្រពន្ធបានចោតរបស់ខ្លួនព្រៃនៃការចោតរបស់ខ្លួនហ្នឹងតែជាការបន្តទេតែមានផងខាងលេខចំណុចក្រៅបានចោតបងអត់មានទេបងអត់មានទេខ្ញុំចូលតាម GPS ហើយតាម GPS យើងមើលមិនដឹងគាត់ថាខ្ញុំចូលទៅទៅចូលបាទតែជីវិតខ្ញុំមិនមែនខ្ញុំអត់ទេអញ្ចឹងតាក្រុមហ៊ុន JNT ដែលបានចោតហ្នឹងថាយើងលួចប្រហែលដែរមានចោតហ្នឹងថាលួចលើ10លីត្រ10លីត្របាទហើយព្រៃគេឲ្យ15ប្រហែលព្រៃគេឲ្យចាក់5 10លីត្រទេ5 10លីត្រលួចដល់ឲ្យយើងបាត់ដល់ពូថ្ងៃថ្ងៃប្រហែលជើងយើងរត់មកជើងចាក់ពី2លីត្រទៅ10លីត្រមួយឡងហើយដល់ពេលក្រុមហ៊ុនបានចោតដល់ពេលក្រុមហ៊ុនចោតហើយក្រុមហ៊ុនគេបានប្រជុំគេយ៉ាងម៉េចគេប្រជុំខ្ញុំបានប្រជុំតែម្ដងតែគេមិនបានបង្ហាញគាត់បានថាលក់នៅទីនេះឃើញយើងបោបាទបាទអត់មានទេចាំតែក្រុមហ៊ុនចោតហើយប្រថាយើងនឹងបាក់លើតោចសំបាទបាទបាក់តោចយើងលក់ប្រេងទៅដល់បាទហ្នឹងហើយក្រុមហ៊ុនអញ្ចឹងហើយបើដល់មានការគ្រប់គ្រងពីខាងសហជីពបងប្អូនមកធ្វើការវិញបាទបាទបានធ្វើការវិញមានបាទគេបានធ្វើទេគេអត់បាយអត់ជុំដល់ឡើយណាបាទអត់មិនជុំបាទជុំបើជុំហើយបងប្រដឹងនៅក្រសួងបាទបាទហើយប្រដឹងហ្នឹងប្រហែលខែមួយខែជាងដែរខ្ញុំខែជាងហើយប្រាក់ខែប្រហែលខែដែរមួយខែជាងហ្នឹងមិនឃើញបាទមួយខែជាងអត់ដឹងលុយទេបាទបាទហើយមានអីសនុំពោទៅខាងក្រុមហ៊ុនទេខ្ញុំសំណុំពរដែរខ្ញុំបញ្ឈប់មុននឹងចាត់ថាយើងចោលលុយពេកលុយគេមានអត់តាមានតែខាតបាទមានឯកសារបាទឃើញយើងបោមឃើញយើងលួចទេបាទបាទយើងមានតែប្រកាសថាតែកុំឲ្យជិះចឹងថាបញ្ឈប់ចានឹងឃើញចង់ឥឡូវសុំបញ្ជាក់តិចខាងណាខាងផ្នែករដ្ឋបាលគ្រប់គ្រងឬតកែតំងបាទបញ្ឈប់ណៃយើគ្រប់គ្រងឡានគ្រប់គ្រងឡានទៅបញ្ឈប់យើងបាទបាទជួយដែរតែគ្រប់គ្រងឡានចាំនាងកំពុងខ្លួនជិះ Thank you.
សិញឆុងចឹងបានគាត់អោគាត់បានគាត់ត្រួតទាំងចឹងគាត់ថាជួយតែក្រាបជួយហ្នឹងតែរហូតដល់ពេលនេះខែអត់បានលុយទេតែចឹងបានអាចទៅផងរបស់បានតាមទីតែសំណពតទៅបាទខាងមន្ត្រីពាក់ព័ន្ធនេះគាត់អាចថាអូនបានលុយទេតែគេថាប្រិមិត្តបាទទស្សនិកជនឥឡូវយើងឃើញថ្ងៃនេះអូនប្រុសតែគាត់បានបម្រើការងារនៅក្រុមហ៊ុន CNT ខាងក្រុមហ៊ុនឡានគឺបានចាប់ប្រកាន់ប្រកាន់លួចពេក10លីត្របាទបាទក្នុងមួយថ្ងៃគឺចាក់ដល់15លីត្រទេបាទបាទហើយលួច10លីត្រនឹង15លីត្រគឺតែក្រន់ទេមើលក្រន់ហើយដល់គូលបងអត់ក្រន់ទេបាទប្រិមិត្តបាទទស្សនិកជនឥឡូវយើងបន្តពីជួបបងបងគ្នាយើងជួបបងគ្នាម្ដងបាទក្នុងនេះមកអត់លួចដែរបងប្អូនមិនធម្មតាទេហើយបើចូលឆ្នាំមកអត់លួចអញ្ចឹងទៅជួបកំពុងដែរជួបប្រពន្ធជួបកូនបានលុយឲ្យណាចាយទៅអត់បានទៅទេបងអត់បានអត់លុយអត់លុយអត់បានខែទេបង3ខែហើយចាំបានណាអត់ដល់មុខស្អុយស្អុយស្អត់លុយហើយប្រិមិត្តបាទទូសេកជន74ខែបាទ74ខែហើយតែប្រិមិត្តបាទជួយសារនឹងចែករំលែកឲ្យបាទប្រមុខថ្នាក់ដឹកនាំបានដឹងនឹងមន្ត្រីបាទពាក់ព័ន្ធមេតាជួយផងបាទ34ខែហើយបាទប្រិមិត្តតែខ្ញុំបានអត់លុយក៏មុខស្អុយដូចគ្នាហ្នឹងតែសំខាន់បម្រើការងារហើយអត់លុយទៀតហើយអត់បានទៅផ្ទះទៀតបាទប្រិមិត្តសូមតាមហេតុបន្តិចតែគេអត់បានប្រាក់ខែបងមូលហេតុនេះដែរតែយើងអត់បងមកជួយសរីរា6ខែអត់សញ្ញាអត់សញ្ញាកងត្រាទៅគេវិញអូអញ្ចឹងបានថាយើងអត់បានព្រមសញ្ញាកងត្រាតាមគេទេបាទអញ្ចឹងអត់បានសញ្ញាគេមិនជួយតាមដងបាទអញ្ចឹងមកខាងនេះបើសេះតែសេះតែចិត្តគេទេគេអត់មានបានជួយដំណឹងយើងថាឡើអត់ទៅសញ្ញាកងត្រា3ខែទៀតតែសញ្ញាកងត្រាអញ្ចឹងឲ្យបងប្អូនបើកម្មករឬក៏អ្នកបម្រើការងារក្នុងនេះបើត្រូវខាងគិតពិចារណាមកវិទ្យាសាស្ត្រនេះអត់មានទេអត់មានហើយទៅមកគឺឲ្យសញ្ញាកងត្រាថ្មីទាំងនោះអ្នកតាអ្នកធ្វើអញ្ចឹងអត់មានបានគ្រប់គ្រងក៏ប្រាប់លៀមមកសញ្ញាលៀមបាទហើយទៅពេលនោះបងសញ្ញាទេអត់បានសញ្ញាព្រោះខ្ញុំជាបុគ្គលិកចាស់អញ្ចឹងបងបម្រើការងារប្រហែលឆ្នាំហើយ4ឆ្នាំបើតាមច្បាប់ការងារអ្វីដែលខ្ញុំធ្លាប់ធ្វើការងារវាមានប្រាក់បាទស្អីស្អីផ្សេងផ្សេងទៀតបើសិនណាអត់គ្រប់ឆ្នាំគ្រប់ខែគេណាបាទអញ្ចឹងបានន័យថារហូតដល់ពេលនេះ4ខែបុខាបុខា74ខែខ្ញុំទទួលបានពីរដ្ឋបាលក៏បានទទួលមកដែរថានេះទៅពីយ៉ាងនេះតែគាត់បានជួយខ្ញុំមិនអត់ទេអ្នកហ្នឹងដោយសារពួកខ្ញុំពីរនាក់នេះគាត់យកធ្វើចូលធ្វើការអីធ្វើការប្រហែលអ្នកដែលពួកអ្នកទៀតគាត់អត់បានដោះស្រាយឲ្យគេជួយខ្ញុំអត់អត់ដែរបាទគាត់ហ្នឹងតែដល់បានដូចណាទៀតជួយតែជឿគេសោះអាចជឿគេប្រាប់ដល់រកចាំប្រាក់ជួយគេអត់ដែរអាចទៅធေါ်ទេបងអាចទៅធေါ်ទេយកទៅធေါ်ណាបងបាក់អាចទៅធေါ်ស្រុកខ្មែរយើងវាមានឲ្យចូលរួមតាមបាក់បងប្អូនទាំងអស់គ្នាបាទគេអត់បានអត់ព្រមការដោះស្រាយជូនយើងទេឥឡូវមានអីជាសំណពោទៅបាទក្រសួងពាក់ព័ន្ធរួមទាំងបាទសម្ដេចបណ្ឌិតមន្ត្រីទេជួយលោកឡើងមកលោកបាទលោកជាណាបាទសំបីតែប្រកាយក៏តម្លាក់ដែរសំខាន់ឲ្យតែព្រោះការអត់មកខ្លាំងជាមួយនឹងជីវរដ្ឋឲ្យតែបាទតិចបាទឥឡូវនេះមានអីសំណពោទៅក្រសួងនិងព្រៃពាក់ព័ន្ធរួមទាំងសម្ដេចបណ្ឌិតឲ្យជួយសុំទុកបងប្អូនឲ្យគេហើយបាទ3ខែឲ្យមានលុយដល់ផ្ទះផងតែចូលឆ្នាំបានជួយពលជូនផងអញ្ចឹងសំណពោទៅទុកទៅបាទខ្ញុំសូមសំណពោទៅដល់ក្រសួងទាំងមានសម្បត្តិត្រៃជួយឲ្យវាថារយុទ្ធធរដល់ពួកកម្មករដែលពួកខ្ញុំក្នុងក្នុង
បស់ក្រុមហ៊ុនបាទ KMP Express ដើម្បីអត់និយាយទៅប្រជុំពួកខ្ញុំដោយអត់មានអត់បានបាទបាទបាទផ្លៃផ្លៃស្រុកណាពុកឡានដែរបងជួយជិះទៅអាចតែតាមតាមស្រុកក៏ដែរប្រជាជនមានលុយជូនម្ល៉េះទេបាទជួយណាស់បាទជួយទេបាទឃើញថាសម្រាប់បច្ចុប្បន្នឆ្នាំនេះបងប្អូនអ្នកបម្រើការងារមិនថាស្ថាប័នរដ្ឋឯកជនទេបាទតែងតែសម្រាប់ទៅជួបជុំបងប្អូនម្ដាយបងប្អូនបាទសប្បាយតែចំណាយបងបាទចំនួន5 6អ្នកនេះបាទអត់បានទៅទេបាទអនុថាអត់បានទៅអត់មានលុយបាទអត់មានលុយទៅទេអញ្ចឹងបាទរឿងនេះបាទទៅជាយ៉ាងណាក៏យើងបន្តមិនដែរយើងនឹងជាជាងទៅទេថាអឺសូមជំរាបសួរបន្ថែមតិចតើការទៀមទារបស់បងប្អូនកម្មករនេះតើយើងទៀមទាបើកតាប្រាក់ខែឬក៏យើងទៀមទាចង់បម្រើការងារវិញឬក៏មានអីផ្សេងទៀតទេខ្ញុំទៀមទាដាក់ដើមពីការងារបាទខ្ញុំទៀមទាយកការងារធ្វើវិញបាទបាទយកការងារធ្វើវិញហើយហាមរៀងសាច់ជីវនឹងខ្ញុំទទួលបានប្រាក់ឈ្នួលដែលខ្ញុំទទួលបាននៅក្រុមហ៊ុននេះបាទហើយដែលខ្ញុំមានក្នុងច្បាប់ដែរបាទបាទក្នុងនោះខ្ញុំតែប៉ុណ្ណឹងទេការទៀមទាតែប៉ុណ្ណឹងទេអត់មានច្រើនទៅមិនអីទេហើយអមែនសោកខ្ញុំទៀមទាអាហ្នឹងឯណាអានេះរសារក្រុមហ៊ុនបិឈប់ខ្ញុំខុសពីទៅទីនៅទេពទីច្បាប់បាត់ខ្ញុំទៀមទាមកវិញចុះសម្រាប់ផ្ទៃក្នុងរបស់ក្រុមហ៊ុនតើបងប្អូនអរគ្នាមានបកបញ្ហាឬក៏វិវាទផ្លូវចិត្តប៉ះទង្គិចជាមួយអ្នកណាទៅបានឈានដល់ថ្នាក់ការបិឈប់និងមិនបើកប្រាក់ខែអីអីឲ្យឈានដល់ការប្តឹងផ្តល់ទៅក្រសួងការងារផងឯផងហ្នឹងដូចជាគ្មានទេបងអត់មានទេបើនិយាយទៅខ្ញុំកំពុងតែបំពេញការងារសុខសុខមួយខែទៅគាត់ទៅមកលុយថាគេឲ្យធ្វើកងត្រា6ខែថ្មីចឹងកងត្រាថ្មីហ្នឹងថាមើលមានការរើសអើងថាជាប៉ DC កងត្រាមួយចំណត់ទៅមិនធ្វើថ្មីមិនធ្វើទេហើយនិយាយថាតែពេលនេះមកទៅអឺតាក់ទងជាមួយនឹងការកងត្រាថ្មីហ្នឹងវាផ្ដល់ការខាតការចំណេញមិនខ្លះដល់កម្មករយុវជនហ្នឹងបើនិយាយទៅពីផ្លូវច្បាប់បាទទី1បើកងត្រាថ្មីនិយាយកងត្រាថ្មីជាមួយហ្នឹងហើយបើខ្ញុំសញ្ញាទទួលលើកងត្រាថ្មី6ខែមិនថាខ្ញុំទេអ្នកចាស់ក៏ដោយបើក្រុមហ៊ុនគេមានការគំគួនរើសអើងអ្វីមួយឬក៏ការឡានឬក៏ផ្លែត្បាល់បាទប្រព័ន្ធណាមួយដែល6ខែហ្នឹងចប់6ខែគេចប់គេសញ្ញាថាគេទៅចាំមានយកកងត្រាថ្មីបំបត្តិអាកងត្រាចាស់នឹងការងារដែលមានរយៈពេលយូរមកហើយ3ឆ្នាំ4ឆ្នាំ5ឆ្នាំក៏ដោយគឺ cancel ចោលយកអាថ្មីនឹងក្នុងគោលការណ៍វិធានការថ្មីរបស់ក្រុមហ៊ុនដែលទុករយៈពេល6ខែចង់មិនចង់បើក្រុមហ៊ុនគេបញ្ចុះយើងយើងអត់មានអីតបដូចពេលនេះទេបាទហ្នឹងហើយដល់ពេលខ្ញុំមិនសញ្ញាបើខ្ញុំជាការងារច្បាប់ការងារវាប្រើ UDC ហើយកងត្រាមកកំណត់ដល់ខ្ញុំមិនសញ្ញាខ្ញុំអាចទទួលបានការរិះការតបហ្នឹងខ្ញុំមានសិទ្ធិតបបានបាទហើយផ្លូវច្បាប់ខ្ញុំទៅទទួលបានអត្ថប្រយោជន៍ផ្សេងផ្សេងដែលក្រុមហ៊ុនបិទខ្ញុំខុសពីលក្ខខណ្ឌនៃច្បាប់ទៅទូតតខ្ញុំ5ចំណុចនេះច្បាប់មានត្រាទី1មានត្រាទី89ត្រាទី91ត្រាទី166មានរបស់ក្នុងច្បាប់ពីថ្មីគាត់ថ្មីក្នុងច្បាប់ការងារឥឡូវខ្ញុំសួរថាមកដល់ពេលនេះការទៀមទាហ្នឹងគឺយើងទៀមទាយកអីខ្លះខ្ញុំទៀមទានេះគឺក៏ម្ដងខ្ញុំទៀមទាយកការងារធ្វើវិញធ្វើវិញហើយបើកប្រាក់ខែបាទហើយរាល់បញ្ហាដែលកើតឡើងកន្លងមកមានន័យថាក្រុមហ៊ុនយើងដូចអត់មានបញ្ហាអីទេគ្រាន់តែយើងអត់ព្រមធ្វើកិច្ចកងកិច្ចសន្យាឬកងត្រាថ្មីតាមគោលការណ៍របស់ក្រុមហ៊ុនប៉ុណ្្នឹងទេស្រាប់តែគេបញ្ឈប់យើងនឹងមិនបើកប្រាក់ខែយើងតែម្ដងដំណោះស្រាយសម្រាប់ក្រសួងការងារនៅពេលដែលពួកយើងមានបញ្ហារឿងរ៉ាវគ្នាកើតឡើងតើក្រសួងគេផ្ដល់ដំណោះស្រាយយ៉ាងម៉េចនឹងការឆ្លើយតបពីខាងក្រុមហ៊ុនទៅកាន់ក្រសួងត
ើគេឆ្លើយយ៉ាងម៉េចសម្រាប់ផ្ដាល់ភាពសក្ដិណាមួយដល់ខាងកម្មកររបស់យើងបាទហ្នឹងហើយបងក្រសួងការងារគាត់បានចិត្តទុកដាក់ក្នុងការដោះស្រាយដែរបាទបាទគាត់បានកោះហៅខាងក្រុមហ៊ុនខាងខ្ញុំទៅចរចាគ្នា3ដងជា4ដងបាទក្រោយមកក្រុមហ៊ុនគាត់នៅរមើលតាមទៅពីច្បាប់តើគុកខ្ញុំនៅមានកំហុសដោយការក្រុមហ៊ុនចាប់ប្រកាន់មែនអត់បាទក្រុមហ៊ុនគេចាប់ប្រកាន់របស់ខ្ញុំមានកំហុសធ្ងន់ធ្ងរបំផុតហ្នឹងហើយចំណុចដែរបងខ្ញុំទៅមកចំណុចខ្ញុំប្រាជ្ញខ្ញុំដែរខ្ញុំមកសេរីកងក្រៅមួយខែហ្នឹងហើយមកទៅមកចំណុចខ្ញុំឲ្យខ្ញុំទៅក៏មកចំណុចទៅគឺយកកងឲ្យធ្វើវិញពសុទ្ធរបស់ខ្ញុំជាកម្មកខាងក្រសួងការងារគេឆ្លើយតបមិនជាមួយយើងទៅវិញអញ្ចឹងគេក៏ឆ្លើយតបយើងមានកំហុសអឺក្រុមហ៊ុនទៅយកពួកគាត់ចូលធ្វើការវិញពួកគាត់អត់មានកំហុសធ្ងន់ធ្ងរខ្ញុំចោទទេហើយនេះដល់អ្នកក្រសួងការងារខ្ញុំដឹកនិយាយអាដាដែរនេះគាត់ចេញលិខិតចេញពីក្រសួងប្រពន្ធណានៃមន្ត្រីការងារប្រទេសកម្ពុជាយើងទាំងមូលនេះបាទមន្ត្រីជាស៊ីមហុងនេះហើយខ្ញុំបន្ថែមតិចលោកអាំងសំលីនាយកកថាប្រធាននាយកកថាការងារក៏គាត់ដឹងលឺដែរក៏គាត់ទូរួមដែរបាទប៉ុន្តែហេតុអីបានក្រុមហ៊ុនមិនមានការអនុវត្តទៅតាមព្រៃច្បាប់នេះទេយើងបាទបើសិនតែអញ្ចឹងបើឲ្យតែតកែធំធំម៉ូស៊ីមិនថាបងថាខ្មែរទេបាទណាវាបើយើងអត់មានប្រកាន់ចិត្តតាមនេះអញ្ចឹងត្រូវហើយធម្មតាគេមកវិនិយោគទុនរបស់យើងយើងចង់ឲ្យតែមកទេដើម្បីយើងមានកម្មកប្រទេសយើងមានការងារធ្វើអូខេបាទបាទសូមឲ្យគ្រប់ច្បាប់ហ្នឹងប្រទេសយើងតាមប្រទេសដែលអ្នកឯងមកធ្វើមកចុះវិនិយោគទុនហ្នឹងហើយបើសិនមកអាចតែមានការងារឲ្យកម្មកខ្មែរធ្វើហើយដល់មិនគ្រប់ច្បាប់ពោះអត់ដូចយើងចឹងដែរបើមិនគ្រប់ច្បាប់ប្រសេច្បាប់មកទៅបាទខ្ញុំជាកម្មកអត់មានអានលីអានត្រូវច្បាប់ខ្ញុំធ្វើកន្លងផ្អែកទៅលើច្បាប់ហើយបើមិនគ្រប់ច្បាប់ប្រកាសច្បាប់មកស្អីខ្ញុំសុំជួយហ្នឹងបាទហើយខ្ញុំសុំអង្គទៅដល់សុំសំណពោមិនអង្គសំណពោទៅដល់សម្ដេចសង្ឃរបស់ប្រទេសហើយហើយនៅក្រមរដ្ឋមន្ត្រីខាងអង្គខាងនេះបាទសូមថាបានពាក់ព័ន្ធទាំងអស់សូមជួយរៀបចំតតពួកខ្ញុំទាំងជំនួយនេះផងដែលនឹងសល់ដែលខ្ញុំមិនបានតាមដឹងទេហើយភាសាមួយថាក្រុមហ៊ុនកំពុងទៅគិតគូខ្ញុំលើយយល់បាទបាទហើយខ្ញុំអត់មានចង់មកធ្វើអីចឹងទេអត់ចង់ទេតែបើមកធ្វើឲ្យតាមដំណំនឹងលឺមិនមានដំណោះស្រាយបាទហើយជំនឿមានការឡាយប៉ុណ្ណឹងតែដំណំគាត់ទៅខ្ញុំមិនស្គាល់ដែរអាចទេរាល់ការឧទាហរណ៍ថាបើសិនជាការទៀនទាតវ៉ាជាមួយក្រុមហ៊ុនមានការប្តឹងទៅកាន់ក្រសួងកាងារនិងមន្ទីរស្ថាប័នផ្សេងផ្សេងហើយស្រាប់តែក្រុមហ៊ុនគេថាឥឡូវខ្ញុំបើកប្រាក់ខែឲ្យក៏មិនដែរខ្ញុំសូមបញ្ឈប់កាងារពីអ្នកទាំងអស់គ្នាតែយើងព្រមទទួលយកអាចទទួលយកបានទេបាទបងក្នុងផ្លូវច្បាប់បាទសមាជិកមិនថាសហជីពអីទេជាសិទ្ធិរបស់គាត់គាត់ទទួលយកលុយគឺជាសិទ្ធិរបស់គាត់យកចោះទីតាមផុតទេបាទហើយសម្រាប់បើគាត់ដាក់ដាច់ហាត់ដល់ក្រុមហ៊ុនប្រហែលតែប្រឈប់ហប់ណៃទាំងអត់ដូចបាទឬណាក៏យកដែរសូមឲ្យក្រុមហ៊ុនទូតទៅតាមច្បាប់ការងារដែលមានបាទបាទប្រហែលចំណុចប្រឈប់បុគ្គលិកខុសពីវិធីច្បាប់ការងារប្រហែល5ចំណុច5ចំណុចហើយ3ក្លាសបាក់អីខ្លះសូមតាមច្បាប់តែយើងតែប៉ុន្តែក្នុងពាក្យបណ្ដឹងខ្ញុំដាក់ទៀមទេយកការងារធ្វើវិញធ្វើវិញទៀមទេយកលុយទៅកែអញ្ចឹងគិតមកតាំងពីបញ្ហាដែលក្រុមហ៊ុនប្រឈប់នៅពេលដែលយើងមិនព្រមធ្វើកិច្ចសន្យាថ្មីហ្នឹងមកមកដល់ហើយ74ខែបាទថ្ងៃ1ថ្ងៃទី16គេបញ្ចប់ក្នុងក្រុមហ្នឹងបាទបាទដល់ពេលគេចេញលិខិតលេលាក់ជាអសរដែលប្រឈប់ក្នុងផ្លូវការថ្ងៃទាំងអស់គ្នាហ្នឹងសិតតែមានហេតុផលដូចគ្នាឬក៏មានរឿងរ៉ាវផ្សេងៗក្រុមតែមួយទេបាទប្រឈប់ជាមួយគ្នាតែម្ដងហើយឯកសារខ្ញុំបញ្ជាក់តិចទៅដល់បងប្អូនដែលទស្សនាតាមបណ្ដាញសង្គម Facebook ហើយក្រុមទាំងផ្លាតហ្វមនំ
្រប់ស្ថាប័នទាំងអស់ជាពិសេសក្រសួងការងារតែម្ដងគាត់ដឹងហើយបើខ្ញុំគាត់ឃើញខ្ញុំឡាយគាត់ដឹងហើយខ្ញុំនិយាយថាឯកសារខ្ញុំផ្លូវច្បាប់មានទាំងអស់ពាក្យប៉ុនមួយក្រុមហ៊ុនបាទហើយមិនមានប៉ុណ្្នឹងទេមានទៀតមានកន្លែងទៀតដែរណាហើយក្រុមហ៊ុនគាត់ឆ្លៃមួយថ្ងៃមុនគាត់ប្រជុំគាត់ថាគាត់អត់មានកំណត់ត្រាទេគាត់ពុកពុកពុកលោកអ្នកឯងឲ្យដំណាក់ក្រុមហ៊ុនរបស់ស្ដាយទៅទៀតឲ្យយកអត់មានសិទ្ធិកម្លាំងបាទខ្ញុំស្ដាប់ទៅខ្ញុំខ្ញុំនិយាយមានប្រៃខ្លួនណាអមេតត្រាដល់ហើយមិនដៃមិនដៃបាននេះមិនដៃអមេតត្រាអមេតកំណត់ត្រាអីមួយសោះមានតែខ្ញុំនោះសោះគាត់គោលអូចាំមិនដៃថាគាត់ទៅជួបវិភាសានៅជាមួយនឹងក្រសួងនោះក៏អមេតថាកំណត់ត្រាមានកំណត់ត្រាចឹងគាត់ទៅគាត់ទៅគាត់ទៅគុយស្ដាប់លើដូចក្នុងកងហើយភាសាប្រុសជើបាទនិយាយថាដូចទៅអង្គុយដូចមើលខោនអង្គុយមើលខោខោចុះចុះទៅដែរចាំទៅដែរហើយពួកខ្ញុំទៅមើលខោនេះគេទៅប៉ុន្តែខ្ញុំចាប់អារម្មណ៍ទូនៅទូណាមិនខ្ញុំដឹងយើងមានកំណត់ត្រាបាទកំណត់ត្រាខ្ញុំបាទក្រសួងមានកំណត់ត្រាបាទទូមានច្បាស់ណាស់បាទបងប្រិមិត្តបាទទស្សនិកជនយើងមិនទាន់ដឹងថារឿងនេះទៅជាយ៉ាងណាដល់ឡើយទេឲ្យឈប់អើយចិត្តតិចនេះបាទប្រិមិត្តម្នាក់ដោយសារស្អែកក៏គាត់បដលគុណពិនឈ្មោះគុណពិនមេស៊ីនផ្នែកបន្លាយដែលពីគេដែលប្រជុំរួមគ្នាទៅកំផែនហើយបាទនេះក៏ដូចជារឿងបងមកជាគាត់បានហើយបាទស្រីគេចោតនេះហើយតែម្ដងហើយស្ដាប់ទឹកទឹកហ្មងបាទអូយអើខ្ញុំសូមមកសំណួរទៀតដោយសារតែខ្ញុំចាប់អារម្មណ៍ហើយបងប្អូនយើងអ្នកទស្សនាក៏គាត់ឆ្ងល់ថាអកិច្ចសន្យាថ្មីនឹងកិច្ចសន្យាចាស់ជាទូទៅធម្មតាក្រុមហ៊ុននឹងតែងតែឲ្យកម្មករទាំងអស់ត្រូវអនុវត្តតាមនឹងតែម្ដងឬក៏កិច្ចសន្យាថ្មីនេះទើបតែកាត់ឡើងជាមួយនឹងការផ្លាស់ប្ដូរសមាជិកអ្នកដែលធ្វើការនៅក្នុងប្រទេសក្រុមហ៊ុននឹងការធ្វើកិច្ចសន្យាថ្មីជាមួយខែនេះទុកតែដូរប្រាក់របស់ខាងតៅបាទបាទហើយនឹងមានការឡានពីរយៈចូលមកចាប់តាមមានកិច្ចសន្យាថ្មីហ្នឹងណូខ្ញុំជាមួយក្រុមហ៊ុនរលូនណាបងបាទរលូនបាទលោកដល់នេះសកលនេះព្រឹកហ្នឹងហើយខ្ញុំខ្ញុំដល់មានកំហុសខ្ញុំថាអានេះបញ្ហាឬដៃហើយនេះបងមកខ្ញុំខ្លាចឬបីខ្លាចបាទយកលេងម្ដងខ្ញុំគាត់ខ្ញុំពេញដាក់ការនេះខ្ញុំព្រមពេញខ្ញុំថាខ្ញុំពេញសម្រាប់ជការនេះខ្ញុំទេខ្ញុំទៅកុំខែខ្ញុំដាក់ CV ខែអបាទពួកខ្ញុំអញ្ចឹងអាចលើកមកបានថាតើបតែមានការផ្លាស់ប្ដូររដ្ឋបាលថ្មីហើយនឹងអ្នកគ្រប់គ្រងឡានថ្មីហ្នឹងចំនួន3នាក់អញ្ចឹងហ៎ស្រាប់តែមានការកែប្រែឲ្យមានការធ្វើកិច្ចសន្យាថ្មីជាទូទៅរហូតតាំងពីវត្តមានរបស់គាត់ចូលមកទោះបីទាំងថាអតីតកាលកន្លងទៅកម្មករទាំងអស់បំរើការងារទីកន្លែងនេះស្អិតល្មួតល្អវាសាសហការស្មោះត្រង់ជាមួយក្រុមហ៊ុនយ៉ាងណាក៏ដោយបាទតើមានបញ្ហាតើមានបញ្ហាសរុបទាំងអស់ប្រមាណនេះឲ្យអស់មើលបាទលើកអស់មើលបាទនេះខ្ញុំនិយាយចំពោះអ្នកដែលមានក្រុមហ៊ុនចុះកិច្ចសន្យាបាទបាទ8នាក់ដល់ហើយ8នាក់ឯងបាទ8នាក់បន្តាអាចប់ទៅដល់តិច8នាក់ចប់កិច្ចសន្យាការងារយ៉ាងនិយាយភាសាមួយទៀតងាយយល់ថាប្រឈប់មិនឈប់បាទ8នាក់បន្តាពាក់ព័ន្ធនឹងបខំដែលសញ្ញាលើកងត្រា6ខែនោះគឺខំច្រើនគ្នាបងច្រើនគ្នាអត់ដឹងគ្នានោះច្បាប់បើមិនដែរយើងគ្នាហើយអញ្ចឹងមានន័យថាបើសិនណាជាទន្ទឹមនឹងការធ្វើកិច្ចសន្យាថ្មីទាំងភាពមិនដឹងរបស់ពួកគាត់គាត់អាចប្រឈមជាមួយនឹងការបាត់បង់ការងារទៅថ្ងៃអនាគតតាមគោលការណ៍របស់ក្រុមហ៊ុនកំណត់ថ្ងៃជាក់ជាមិនខានហើយបាទដោយសារតែហេតុនេះទៅប្រមាណអ្នកហ្នឹងអត់ព្រមធ្វើកិច្ចសន្យាថ្មីបាទបាទអញ្ចឹងសុំតិចអត់ទៅតែខាងឡាយជួយប្រមាណគាត់ព្រៃតារដ្ឋបាលបានដាក់មកថាបងនៅព្រៃម្ដងនេះជាសំណើសំសុំថាយកផុសតាងមកមកបាទនេះខ្ញុំលើកច្បាប់ឈប់ទៅស៊ូរកឃើញសំឡេងប្អូនណាណាគេណាសំឡេងបងណា
នឹងគេបង្ខំខ្ញុំឯងបង្ខំខ្ញុំនិយាយអូបាទឥឡូវយើងពិចារណាមើលបងបាទសុំបន្តិចចាំមកឈរចំពីមុខដល់ផងបាទព្រះអតុសិជនយើងសារបានគាត់នឹងគាត់បានយើងបាក់ដឹងហើយឥឡូវនេះមុននឹងបោនបានថាបោនបានលួចប្រេងទេហើយរដ្ឋបាលក៏បានដំណាក់ដំណងមកក្នុងហ្នឹងថាសូមបញ្ជាក់ក្នុងនោះគឺមានម្នាក់បានលួចបាក់ប្រេងរបស់បាក់ក្រុមហ៊ុនបាទសូមអញ្ចឹងបាក់ក្រុមហ៊ុនបាក់ក្រុមមិនជប់ខ្ញុំទទួលបានផ្សាពីបាក់របស់បាក់ផ្នែករដ្ឋបាលបានដាក់មកខ្ញុំផ្ទាល់គាត់ថាឥឡូវយើងស្ដាប់បងប្អូនគ្នាបាក់ថានេះជាសម្លេងអ្នកណាក៏ខ្ញុំមិនដឹងដែរគាត់បានមកឲ្យបាទហើយយើងស្ដាប់សិននេះជាសម្លេងបងប្អូនឬក៏សម្លេងអ្នកណានេះសម្លេងខ្ញុំបាទសំឡេងបងអូនណាហើយអញ្ចឹងបានថាមុនហ្នឹងបងអូនបានបញ្ជាក់ថាបងអូនអត់បានលួចទេសំឡេងនេះជាសំឡេងពិតដែលបងអូនទទួលមកត្រូវទេថាបងអូនលួចឬមិនលួចឡានចាក់តោះអានេះបងប្អូនបានបកស្រាយប្រាប់ទៅគាត់បាទហើយបងពមីនឹងប្រជុំហើយតើពេលគាត់ថាមានបញ្ហាទូថាបើមានបញ្ហាប្រជុំខ្ញុំមិនទទួលយកបានចាំតែត្រង់ហ្នឹងបាទចាំតែថាអ្វីដែលបងប្អូនបានបញ្ជាក់មកខាងក្រុមអ្នកសារព័ត៌មានដែលបានចុះមកពិនិត្យផ្ទាល់ថារឿងករណីលួចប្រេងនេះគឺបាទសម្លេងនេះគឺសម្លេងបោកណាបាទបានឆ្លើយតែខាងគាត់បាទថាជួនម្ដងថាតែបានប្រជុំហ្នឹងហើយលួចទៅលួចបាទអូនឧទាហរណ៍ទេបាទឧទាហរណ៍ប្រាប់គាត់ទេបាទយល់ឧទាហរណ៍បន្តគាត់បានក្រុមហ៊ុនបានចែកតាមចូលទៅការតាមគាត់មិនទាន់ចូលទៅការនោះបានគាត់លឹកលាំងចាស់អត់មានសិទ្ធិអីមកដងពីរដងខ្ញុំនេះគឺដាក់លើក្រដាសមានមកដងពីរដងបីដងបានទុកចោលបានចោលបានអញ្ចឹងសម្លេងតែបានខាងរដ្ឋបាលបាញ់មកឲ្យខ្ញុំណាតែរឿងតែថាទុកម្ដងបាទអត់មានសិទ្ធិទុកទេបាទអូនបានលើទេបាទអូនលើទូទីហោសម្លេងបាទអូនមានប្រាសម្លេងទូទីហោថាទូទីហោកាលណាបាទក្រុមការងារឬក៏អានបានបានលួចបន្តគឺគ្នាសិទ្ធិប្រជុំទេក្នុងករណីលើកលែងអញ្ចឹងហើយបានទីបោទីមានប្រើបានទេក្នុងចំណ័យហ្នឹងមានហើយអត់មានប្រើទីបោទេប៉ុន្តែខ្ញុំបញ្ចូលទៅគាត់វិញខ្ញុំនិយាយថាច្បាប់ប្រមុនដូចនិយាយដែរដែរច្បាប់ប្រមុនតាំងពីខ្ញុំចូលធ្វើការដំបូងគឺសភាហើយមានបញ្ហាអីម្ដងឬពីរដងបាន3ដងមកគេប្រជុំបានចឹងហើយបានម្ដងគឺប្រមាណ2ដងប្រមាណ3ដងមកគេប្រជុំ3ដងមកគេប្រជុំចូលខ្ញុំចេះបានគេថាឥឡូវទីតាំងដែលកន្លែងបងរត់ទៅហ្មងបានពីតាទៅពីកន្លែងនឹងតល់ហ្មងខ្ញុំចេញពីហ្នឹងទៅចាក់ប្រេងនៅហើយផ្លូវនេះចាក់5 10លីត្រហើយខ្ញុំទៅដល់ហើយចេញទៅដល់ហើយអាស័យកែវចេញពីអាស័យកែវទៅមុខកពូចេញមុខកពូមកបែកភ្នៅវិញអឺខ្ញុំមកដល់នេះវិញហើយចាក់5 10លីត្រជួយបញ្ជាក់ទីតាំងកន្លែងហ្នឹងតិចណាកន្លែងដែលគាត់ចាក់បញ្ចេញទៅហ្នឹងទីតាំងហ្នឹងកាប់មុខកពូផ្លូវបាទខ្ញុំចេញពីកែវទៅខ្ញុំទៅចាក់ប្រេង5 10លីត្រក្នុងនឹងភូមិឃុំអីគេទៅទេឡាចឹងទេឡាឯងបងទេឡាខាងក្រុមហ៊ុននេះខាងទេឡាបាទចាក់
ាក់ពីហ្នឹងទៅ5 10លីត្រទៅស្រីកែវតម្លាក់អាវ៉ាន់ទៅស្រីកែវចេញវាស្រីកែវទៅមុខកពូលខ្ញុំចេញមុខកពូលទៅវិញខ្ញុំមកបែកភ្នៅបាទបែកភ្នៅខ្ញុំត្រឡប់មកកែវហើយគេចោតខ្ញុំថាខ្ញុំចូលផ្លូវតូចចូលផ្លូវតូចដូចបងប្រេងគេចោតគេមើលតាម GPS ថាហេធ្លាក់អើយបាត់ដៃ10លីត្រអញ្ចឹងបានថាក្រុមហ៊ុនឲ្យតម្រូវឲ្យយើងរត់តែធំទេបាទហេមែនទេគេមិនដល់ឲ្យយើងរត់តែផ្លូវធំទេផ្លូវតូចគឺយើងចូលបានហើយអត់ដល់ផ្លូវបាទអត់ធ្វើម៉េចឲ្យតែរត់បានដល់ម៉ោងគេអត់ទាន់មកហើយយើងខ្ញុំជីឡានមកខ្ញុំចូលតែបាយតែញ៉ាំហូបទៅខ្ញុំឈប់ជូនលោកស្បីបាទខ្ញុំមិនដឹងថាអាកន្លែងនេះហើយដែលខ្ញុំមុនយកជាសម្អាងបាទហ្នឹងហើយសម្អាងហើយយើងរត់រត់ដូចនេះគឺបាត់ព្រៃវា10លីត្របាទអញ្ចឹងព្រៃហ្នឹងគាត់មានដឹងហើយគាត់មានបានបកស្រាយប្រាប់គាត់ទេឥឡូវយើងគួរទៅហៅគាត់ហើយយើងអាចបូមយើងអាចបូមមកយើងចាក់5ទៅ10លីត្រយើងចង់ដឹងការពិសោធន៍យើងចាក់15លីត្រឲ្យគាត់រត់ពីហ្នឹងអញ្ចឹងណាគាត់ត្រឡប់មកវិញកថា5ដល់15លីត្រហ្នឹងរត់អាចក្រន់ទេញ៉ាំដល់ទីហ្នឹងវាសល់សល់ទីផងបាទសល់អត្រកម្មហ្នឹងគឺអាចសល់ដល់ការនេះគឺមើលយើងចង់ញ៉ាំដល់ទីហ្នឹងបើយើងជិះឲ្យជន់ឲ្យមកវិញបាទសល់បានថា5 6លីត្រ5 6លីត្របាទអញ្ចឹងក្រុមហ៊ុនបានចាប់កាត់ថាលួច10លីត្របាទបាទអព្រមិតបាទទស្សនិកជននេះគ្រាន់តែជាការបកស្រាយរបស់បងអូនទេហើយគឺបាទបានទទួលបាទព័ត៌មានពីផ្នែករដ្ឋបាលផងដែរថាបងសំឡេងបងឥឡូវសុំតិចបាទបងប្រុសនេះក៏បានជួយដែរបាទបាទបើជំនាញសួរបងបាទតមកមុខបាទស្អាតបាទអ្នកអត់នោះយើងចេះបាទឈ្មោះអីសុំម្ដងទៀតបាទមិនសិនមិនសិនរស់នៅភូមិណាឃុំណាដែរអឺខ្ញុំស្រុកណាខ្ញុំសំលឺតិចបងសំលឺតិចអូនៅព្រៃវែងហ្នឹងព្រៃវែងបាយព្រៃវែងអបាយមករនៅសំរាមឥឡូវនេះធ្វើការនៅទីនេះបាទកន្លែងនេះគេហៅភូមិបីខុំបីដែរយើងដឹងហើយនៅឃ្លាំងថ្ងៃនេះទៅនៅសកាត់ខ្មួនសកាត់ខ្មួនខាងឆានសពបាទបាទហើយខាងខាហើយគោឃ្លៀងគោឃ្លៀងនេះគោឃ្លៀងហ្នឹងហើយបងអបងសមត្ថកិច្ចក៏មានដែរបងនេះទីគេហៅគេដែរបងភូមិត្រាំងស្វាយភូមិត្រាំងស្វាយសកាត់គោឃ្លៀងខាងខាងឆានសពរាជធានីភ្នំពេញប្រហែលខែដែរបងអត់បាទហើយប្រិមិត្តមន្តភិលោកអ្នកនរគ្នាជាទីគោរពប្រាប់អានដល់កំពុងតាមដាននៅស្ដីរាជការផ្ទាល់ពីខ្ញុំព្រំ11សំព្រំបំមានស្ដីអំពីការទុកមិនសុខចិត្តរបស់បងប្អូនកម្មកររបស់ LNT Express បាទហើយមានទីតាំងនៅខណ្ឌសានសុកនេះគឺគាត់ធ្វើការទៀនទីដោយគាត់មិនអាចទទួលយកបានសម្រាប់ក្រុមហ៊ុនជាពិសេសគឺដោយសារតែមានសមាជិកនៃបុគ្គលិកថ្មីចំនួន3នាក់ទៅធ្វើឲ្យមានបញ្ហានេះកើតឡើងហើយពីបណ្ដឹងប្តឹងដល់ក្រសួងការងារដល់មន្ទីរពាក់ព័ន្ធអីផ្សេងៗជាច្រើនដើម្បីសុំស្វែងរកអន្តរាគមន៍ហើយជាពិសេសគឺក្រសួងការងារបានបញ្ជាក់ប្រាប់ថារោគមិនឃើញកំហុសរបស់ពួកគាត់ឡើយចំណុចរោគមិនឃើញកំហុសនេះហើយទៅពួកគាត់និងមហាជនលើកឡើងថាជាការបញ្ឈប់ទាំងងងើលនេះគឺជាការលើកឡើងបានអញ្ចឹងខ្ញុំឲ្យព្រំ11សាមព្រំព័រមានក៏ទទួលបានការពឹងពាក់អំពីខាងកម្មកតដែលគាត់កំពុងតែការទុកមិនសុខចិត្តនេះធ្វើឲ្យជួយផ្សព្វផ្សាយបានទលំទលាយទោះបីថាការងារដំណើរការរបស់គាត់បានប្តឹងឬក៏បានសុំកិច្ចអន្តរាគមន៍ជាច្រើនកន្លែងរយៈពេល74ខែចូលឆ្នាំអត់មានលុយអត់មានការអីសម្រាប់ទៅផ្ទះឲ្យប្រពន្ធកូនដើរចូលរួមពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរពេលនេះដាច់ចិត្តថាឲ្យសុំអនុញ្ញាតដល់អាជ្ញាធរទាំងអស់ស្នើសុំដល់អ្នកព័ត៌មានដែលធ្វើការផ្សព្វផ្សាយដើម្បី
ទទួលបាននូវភាពយុត្តិធម៌បានបើកប្រាក់ខែបានបន្តការងារព្រោះម្នាក់ម្នាក់សុទ្ធតែអ្នកធ្វើការងាររាប់ឆ្នាំមកហើយហើយកន្លែងនេះហើយទើបធ្វើឲ្យពួកគាត់ហ្នឹងដាក់ចិត្តគេហៅថាដាក់ចិត្តដាក់កាយប៉ុណ្ណឹងសុខចិត្តធ្វើការផ្សាយកន្លែងដែលខ្លួនធ្លាប់ធ្វើការ4ឆ្នាំ3ឆ្នាំបទពិសោធន៍ការងារហើយតទៅពេលគោលការណ៍របស់ក្រុមហ៊ុនក្រោយពីរដ្ឋបាលថ្មីមកហ្នឹងគឺគាត់ផ្លាស់ប្ដូររបៀបការងារធ្វើឲ្យពួកគាត់ទទួលយកបានអញ្ចឹងបានថាគាត់ដាច់ចិត្តថាធ្វើការទៀមទាតែម្ដងអរគុណណាប្រិមិត្តមិត្តភ័ក្ដិលោកអ្នកទាំងអស់គ្នាជាទីគោរពរាប់អានដែលបានតាមដាននៅស្ដីរីការព័ត៌មានអំពីខ្ញុំក្រុម11សិនព្រមព័ត៌មានអញ្ចឹងឲ្យតាតំណងដើមតឹងដោយលោកអ្នកបានស្ដាប់ពីខាងដើមអញ្ចឹងពេលនេះខ្ញុំបានឲ្យប្រិមិត្តបានដល់ទៅក្រុមខាងក្រុមហ៊ុនក្រុមហ៊ុនថាហើយមកចែកដៃមករងថ្ងៃក៏អត់មានបានរកការណាចាំបានថាក្រសួងបានធ្វើកិច្ចប្រជុំជាមួយនឹងខាងក្រុមហ៊ុនជាមួយនឹងខាងបងបងអស់ហើយហើយក៏បានយល់ព្រមបាទយល់ព្រមឲ្យបងធ្វើការវិញក្រសួងក៏ត្រាក់ចឹងណាហើយក្រុមហ៊ុនបានបបៀបងបងថាបើស្គេទៅគឺអត់មានបានរកការទេហើយចំណុចនេះមានជួនមិនទៅក្រសួងបន្ថែមទៀតទេបាទបានតតទៅបែរទៅជូនប្រចាំបាទអញ្ចឹងបងប្អូនខ្លះបាទជាចុងក្រោយសូមឲ្យបងប្អូនយើងទាំងអស់បាទមកទីណាបាទជំនឿប្រិមិត្តបទស្សនិកជនបាទរឿងនេះបាទមិនទាន់ដឹងទៅជាយ៉ាងណាទេខ្ញុំបានតាមទទួលព័ត៌មានពីខាងបងប្អូនដែលបម្រើការងារនៅក្នុងក្រុមហ៊ុន GMP បាទទទួលណាហើយផ្នែកមកខាងទៀតក៏យើងមិនទាន់ទទួលបានព័ត៌មានច្បាស់ការបឋមទៀតដែរនេះព័ត៌មានបឋមទទួលបានពីបងប្អូនដែលបានបម្រើការងារនៅក្នុងក្រុមហ៊ុនបាទ GMP បាទទោះបីយ៉ាងណាក៏យើងមិនទាន់ដឹងទេប្រិមិត្តបាទយើងនឹងជាយាមសុំបាទសម្ភារផ្នែករដ្ឋបាលបឋមទៀតអំពីការពាក់ព័ន្ធជាមួយនឹងករណីបាទមិនបាទប្រខែជូនបាទបុគ្គលិកនៅទីនេះបាទចំនួន13 4ខែទៅហើយបាទជាចុងក្រោយសូមបងបងសំណូមពរទៅខាងក្រុមហ៊ុននិងក្រសួងពាក់ព័ន្ធរួមទាំងបាទបច្ចេកទេសផ្នែកផងថាទុកលំបាកបាទបងប្អូនយ៉ាងម៉េចទុកលំបាកយ៉ាងម៉េចដើម្បីបង្ហាញអំពីបាទទុកលំបាកបងប្អូនទៅជូនក្រុមហ៊ុនទៅក្រសួងនិងជូនទៅប្រមុខថ្នាក់ដឹកនាំឲ្យបានដឹងណាបាទសូមអញ្ជើញបងមានបន្ថែមបន្ថែមទីមកជារឿងអីកងការ6ខែបងបាទដូចខ្ញុំបានញ៉ែកងចៅមិនហើយគេបង្ខិតបង្ខំខ្ញុំឲ្យញ៉ែឲ្យញ៉ែបាទហើយខ្ញុំខំខ្ញុំញ៉ែបើខ្ញុំមិនញ៉ែគឺខ្ញុំចង់ចោលមកអញ្ចឹងបាទជើញញ៉ាំសាជើញញ៉ាំសាបើពីបើខ្ញុំមិនព្រមញ៉ែកងចៅ6ខែគឺគេជប់ខ្ញុំចោលមកដល់ហូរបាទអញ្ចឹងមូលហេតុមានកងចៅ6ខែមូលហេតុមាន6ហ្នឹងទេបាទគេបង្ខិតបង្ខំខ្ញុំឲ្យញ៉ែបាទបាទរហូតអត់សេវាអូអញ្ចឹងហើយផលមកអំពីយើងមិនព្រមនឹងហើយមើលទៅបានជាគេលើកថាតាមដានជីវៈអេសបាត់ព្រេងរបស់ក្រុមហ៊ុនលហូតដល់10លីត្រអញ្ចឹងណាអញ្ចឹងយើងសន្និដ្ឋានថាមូលហេតុអាចមកពីការមិនព្រមធ្វើកិច្ចសន្យាថ្មីតាមគោលការណ៍របស់រដ្ឋបាលថ្មីដែលគាត់ចូលមកកាន់កាប់ការងារទីកន្លែងនេះហើយ JNT អញ្ចឹងណាមិន JNT បាទសុំទោសហើយយើងឲ្យខ្ញុំចូលថាជីវៈហើយអើអើអូចឹងបានថាយើងចូលសហជីពវារើអាំងទៀតបាទហើយបញ្ហាដូចកន្លែងយើងចោតព្រេងចឹងក្រុមហ៊ុនណាដូចកន្លែងណាដែរបងតើមានបញ្ហាម្ដងឬពីរដង3ដងមកគេប្រជុំអានេះបងឲ្យឧទាហរណ៍ទេហ៎បងនិយាយច្បាស់បញ្ជាក់ក្នុងការ live ចឹងឧទាហរណ៍ឲ្យបងប្អូនប្រិមិត្តបាទទស្សនិកជនឧទាហរណ៍ចឹងតើដោយសារតែក្រុមហ៊ុនគេមានការដែលលើកលែងឲ្យក្នុងការដែលពិសេសចឹងទៅដូចកន្លែងណាដែរឧទាហរណ៍បើយកព្រេងម្ដងទៅពីរដងគេមានកដៅមិនមាន3ដងប្រជុំអ្នកឯងចោលហ្មងចុះហេតុអីក្រុមហ៊ុននេះទីហោះរបស់ខ្ញុំយកម្ដងប្រជុំខ្ញុំចោលមិនកើត
អត់មានការលើកលែងមានការយោគយល់ព្រោះឧទាហរណ៍យើងបានឲ្យខ្ញុំធ្វើការឡើង 3-4 ឆ្នាំហើយហ្នឹងចាចុងក្រោយមានអីបច្ចៈបន្ថែមបងប្អូនយើងមានអីបច្ចៈបន្ថែមមិនជិះចុងក្រោយហើយចាក់10លីត្រចាក់15 10លីត្រសោះហើយបាទបាទឥឡូវបងប្អូនបានជាហើយបងប្អូនអត់ជាធរទេបាទឥឡូវជិះចុងក្រោយដូចខ្ញុំចឹងបាទបងប្រិមិត្តខ្ញុំសូមបន្តិចបន្ថែមបើបើសិនជាការសបស្រាយកាលាយនេះបាទមានការបបោះពាត់នឹងត្រូវតាមបើមិនសប្បាយចិត្តរបស់ក្រុមហ៊ុនយ៉ាងណាក្តីពីសម្រាប់ក្រុមហ៊ុនបើសប្បាយក្រុមហ៊ុនបើចេញមកបោះស្រាយចំពោះអ្នកសារព័ត៌មានយើងរួមបាទនេះគឺជាមតិរបស់បាទអ្នកបម្រើការងារនៅក្នុងបាទក្រុមហ៊ុនបាទ JNT តាមនោះមិនមែនបានស្របប្រចាំពីពួកយើងទេខ្ញុំបាទជាអ្នកសារព័ត៌មានគ្រាន់តែជាអ្នកពងនាំបាទព័ត៌មានជូនទៅប្រមុខដឹកនាំរួមទាំងបប្រិមិត្តបាទទូសិទ្ធបញ្ហាទុកលំបាករបស់បងបងប្អូនតែកំពុងតែធ្វើការបើលុយចាំបាច់តែក្រុមហ៊ុនមិនប្រកបើប្រខែជូនលុះផងដែរបាទសូមអរគុណមួយទីទៅបាទបាទបាទពីយើងអរគុណគឺកម្មករទាំងអស់គ្នានៅក្រុមហ៊ុនទីស្ប្រេសនៅជាក្រោយខ្ញុំសូមក្រុមពោទៅបងប្អូនបាទសម្រាប់បវរទឹកដីម្ល៉េះក្រុមទាំងរដ្ឋមន្ត្រីអាដាមខ្ញុំតែឯងបងសូមហើយតាមបានតាមមកសូមឲ្យជួយរកភាពទទួលដល់ពួកខ្ញុំទាំង6នាក់ផងហើយខ្ញុំតំណាងឲ្យឈ្មោះមួយច្បាប់ហើយកសាពាក់ព័ន្ធនឹងផ្លូវច្បាប់នៅជាមួយក្រសួងការងារមួយក្រុមហ៊ុនមានទាំងអស់ហើយដូចខ្ញុំការសំណូមពរការទៀងទានេះខុសពីលក្ខណៈច្បាប់ខ្ញុំទៅទុកទៅឲ្យជាមួយច្បាប់ទោះយកខ្ញុំទៅបាញ់ចោលក៏បានដែរហើយខ្ញុំសូមបញ្ជាក់តិចប្រទេសមានច្បាប់អ្នកឯងមកអូស៊ីស្រុកខ្មែរតើគាត់ច្បាប់មិនថាសាសនាទេហើយបើមានច្បាប់ហើយខ្ញុំមិនទៅធំមិនខ្លាចច្បាប់ទៅកាត់ច្បាប់មកដែរនឹងសូមខ្ញុំនិយាយចេញពីចិត្តពួកខ្ញុំជាប្រជាពលរដ្ឋអត់មានអីភាសំអាងដូចគេនឹងលុយទេសូមបាទបាទគ្រប់ច្បាប់របស់ខ្មែរអត់ចង់ឲ្យលើពីនឹងទេហើយការទៀនទាមកខ្ញុំសូមឲ្យថាអតការកិច្ចអតការកិច្ចចោះទៅពីរដងណាបាទខ្ញុំពីរដងហើយគាត់ឲ្យមានសំណើសុំពួកខ្ញុំដែរអតការកិច្ចនេះសូមរំលឹកណាស់នៅដល់អញ្ចឹងនៅដល់កំពុងដល់ស្រ័យនៅក្រសួងពលរដ្ឋស្រ័យនៅក្រសួងរហូតហើយខ្ញុំក៏អត់ចង់ធ្វើដែរព្រោះខ្ញុំការឡើងដល់ក្រសួងបានកាត់ឲ្យខ្ញុំឈ្នះហើយក៏ក្រុមហ៊ុនមិនអនុវត្តតាមដែរលុយមិនបើខ្ញុំ3ខែទៀតហើយខ្ញុំទៅបើកឲ្យបើក8ថ្ងៃឲ្យខ្ញុំហ្នឹងពីខែ1ដល់ខែ3ខែ4មកលុយខ្ញុំតែ3ខែពេញទេបាទហើយខ្ញុំជាង1000បាទម្នាក់ហើយដែរបើគ្រូអត់បើកឲ្យបើនេះថាក្រុមហ៊ុនគាត់មិនខ្វល់ច្បាប់គ្រប់ទេហ្នឹងហើយតែខ្ញុំសូមពោត្រដល់ថាដល់ណំសូមឲ្យសម្រាប់ជួយខ្ញុំផងបងក្នុងនាមខ្ញុំជាកម្មករខ្មែរលោកអត់មានអីហើយខ្ញុំបញ្ជាក់ថានេះវិបត្តិការងារអត់មានរឿងអីផ្សេងផ្សេងទេអត់មានលោកឡំទេរឿងការងារសុខសាន្តខ្ញុំពោឲ្យក្រុមហ៊ុនគាត់បើមានដំណោះស្រាយចំពោះពួកខ្ញុំនឹងទទួលបងបងទទួលការងារមានដំណោះស្រាយដែលបើខ្ញុំប្រមាណឆ្នាំនេះខ្ញុំខ្ញុំទៅខុសទឹកពីច្បាប់បាទចង់បានតែប៉ុណ្្នឹងបាទហើយខ្ញុំបើអត់មានដំណោះស្រាយខ្ញុំនឹងឡើងទៅក្រសួងការងារម្ដងទៀតទៅគ្នាច្រើនមកសិនហើយបាទតែហើយខ្ញុំទៅខុសពីទៀតបងខ្ញុំបានជូនទៅសាលាក្រុងបញ្ជូននឹងទៅទីរដ្ឋាភិបាលកណ្ដាលរដ្ឋមន្ត្រីបញ្ជូនតើមន្ត្រីនៅទីរដ្ឋាភិបាលរដ្ឋគាត់មើលកម្រញ៉ាប់ក៏មើលថាអូននេះធ្វើត្រូវហើយបន្តអូននេះដាក់ទៅខាងជួងការនេះត្រូវជំនាញហើយនឹងក្រុមហ៊ុនបាទគាត់ប្រហែលយើងវិញដែរគាត់មើលខ្លួនសារហើយញ៉ាប់បាទបាទហើយខ្ញុំដាក់ទៅសាលាក្រុងមន្ត្រីសាលាក្រុងក៏ប្រាប់ដែរដល់ដៃទៅត្រូវហើយដាក់ទៅជួងការនេះទៅហើយការសញ្ញាទទួលពីមន្ត្រីជួងការនេះញ៉ាប់ហ្នឹងមានទាំងអស់ជួយបិទច្បាប់មានទាំងអស់ខ្ញុំទទួលខុសត្រូវរងវិច្ឆ័យពួកអ្នកទាំងអស់គ្នាស្លាប់ប៉ុណ្ណឹងបាទបងមានទៅ2ឯងមើលយើងទី1ចាប់គុកទី2ស្លាប់ហើយបើរឿងរងពពុះអាភិជនធម៌ប៉ុណ្ណឹងហើយនឹងរស់ថ្មីទៀតស្មើនឹងងាប់ហើយណាបាទយកថ្មីលុយទៅទិញបាយស៊ី3ពេលដល់បាយ5ពេលទៅស្រួលហ្នឹង
បាទអញ្ចឹងអរគុណឲ្យប្រិមិត្តមិត្តភ័ក្ដិលោកអ្នកនរអគ្នាជាទីគោរពរាប់អានដែលបានតាមដាននៅស្ដីទីការព័ត៌មានខ្ញុំព្រមរមួយ35ព័ត៌មានស្ដីអំពីកម្មកររបស់ក្រុមហ៊ុន J NT Express បាទហើយបានបញ្ឈប់កម្មករនឹងមិនបើកប្រាក់ឲ្យកម្មកររយៈពេល4ខែកន្លងមកហើយពួកគាត់ធ្វើការទាមទារនឹងបណ្ដឹងដល់ក្រសួងការងារនិងស្ថាប័នទីពាក់ព័ន្ធផ្សេងៗជាច្រើនក៏ប៉ុន្តែនៅតាមមិនទទួលបានលទ្ធផលទៅពួកគាត់សម្បាច់ចិត្តក្នុងគោរពអ្នកព័ត៌មាននឹងឲ្យជួយផ្សព្វផ្សាយព័ត៌មាននេះឲ្យបានទូលំទូលាយបានដល់ការទស្សនារបស់ប្រមុខថ្នាក់ដឹកនាំឲ្យលោកជួយកិច្ចអន្តរការគមអរគុណក្នុងដាក់ពេលនេះខ្ញុំបាទព្រមនឹងមួយសំរុំព័ត៌មានទៅសូមបញ្ចប់នៅថ្ងៃនេះការព័ត៌មានតែប៉ុណ្្នឹងឯងសូមអរគុណនិងសូមជម្រាប